មនុស្សលោកតែងតែជួបប្រទះនៅបាតុភូតធម្មជាតិផ្សេងៗដែលខ្លួនពុំអាចជំនះបានដោយមានការភ័យខ្លាចចំពោះសន្តិសុខមនុស្សចេះតែមានសេចក្តីសង្ស័យយ៉ាងនេះយ៉ាងនោះពួកគេទាំងអស់គ្នាតែងតែមានការសង្ស័យអំពីកម្លាំងក្រៅខ្លួនយ៉ាងខ្លាំងក្លាដែលអាចធ្វើឲ្យមនុស្សមានសេចក្តីសុខព្រមទាំងធ្វើឲ្យមនុស្សមានមហន្តរាយថែមទៀតផងពួកគេចាប់ផ្ដើមមានជំនឿលើកម្លាំងទាំងនោះរួចហើយកំណត់ឈ្មោះ នឹងបង្កើតជារូបរាងផ្សេងៗទៅតាមសមត្ថភាពរបស់ពួកគេកម្លាំងក្រៅខ្លួនទាំងនោះបានខ្លាយទៅជាការរំពឹងនិងរលឹកដើម្បីបានសេចក្តីសុខសប្បាយពួកគេតែងតែធ្វើអំពើល្អនិងធ្វើពិធីបន់ស្រន់អង្វរកតាមរបៀបផ្សេងៗគ្នាខ្មែរយើងមានជំនឿច្រើនរបៀបណាស់ក៏ប៉ុន្តែយើងអាចបែងចែកជំនឿទាំងនោះជាពីរធំៗគឺទី1ជំនឿអរូបីនិងជំនឿដើម្បីសិលធម៌ក្នុងសង្គមខ្មែរក៏ប៉ុន្តែថ្ងៃនេះ យើងសូមលើកយកនៅជំនឿលើនាងពួនមកបកស្រាយដូចតទៅតើអ្វីទៅជានាងពួនជួយអ្វីបានខ្លះតើវាយកមកពីណាបាននាងពួនគឺជារុក្ខទេវតានិងភូមិទេវតា ជាទេពកុមាររក្សាប្រឹកប្រីរក្សាជីវិតសត្វរក្សាទឹកដីជាដើមនាងពួនមានអនុភាពខ្លាំងពូកែនិងមានសច្ចៈក្នុងការជួយការពារកំចាត់និងទីកន្លែងដែលវារក្សានាងពួនមានអនុភាពផ្សេងៗតាមប្រភេទដែលមានកំណើតដូចជាឫស្សីពូកែខាងបិទបាំងការពារគ្រប់យ៉ាងបំបែងភៀកក្នុងភ្លុកនិងចែដំរីត្រជាក់ត្រជុំការពារសត្រូវក្នុងដើមរកា សម្រាប់គ្រប់ព្រួញគ្រប់រំសៀវផ្សេងផ្សេងទៀតជាច្រើនយ៉ាងនាងពួនមានប្រភពមកពីដើមឈើធំធំដែលកាត់ក្នុងក្លឹមឈើឬពោកឈើធំធំក្នុងបំពង់ឫស្សីក្នុងផ្លែដូងជាដើមប្រភពមួយផ្សេងទៀតកាត់ក្នុងចែដំរីកាច់ភ្លុកដំរីជាដើមនិងប្រភពមួយទៀតកាត់ក្នុងវល្លិនិងបញ្ញាក្អែកធំធំ នាងពួនជាវត្ថុស័ក្តិសិទ្ធិមួយក្នុងជំនឿដូនតាខ្មែរលើកគុជកាស់គុយខ្នៃមានតាំងពីរាប់ពាន់ឆ្នាំមកហើយមានការពិបាករកនិងមិនងាយយកបានជាទូទៅចាស់បុរាណលោកតែនិទានថានាងពួនក្នុងដើមឫស្សីភាគច្រើនសម្គាល់លើបញ្ញាក្អែកដោះចុងឫស្សីនិងចែដំរីកាច់ភ្លុករលាហូលនិងវាស់ចងឯងប្រភពផ្សេងទៀតនៃនាងពួន គឺក្នុងផ្លែដូងដែលមានផ្នែកបួននិងផ្នែកមួយនាងបួនម្យ៉ាងទៀតស្ថិតនៅក្នុងពកឈើនិងបញ្ញាក្អែកធំធំជាដើមចំពោះរូបរាងទៅតាមប្រភពនិងប្រភេទវាតែភាគច្រើននាងបួនជាក្លឹមឈើលត់ក្នុងក្លឹមឈើមានស្រាប់ចំពោះឫស្សីអាចជាឫស្សីខ្មៅលីសជាគុជសថ្លាឬពពាលឬខ្មៅជាដើមរីឯចែដំរីកាច់ជាក្របឬជាឃ្លីជាកណ្ដាលដាច់ ក្នុងចែតែម្ដងចំពោះភ្លុកជាភ្លុកប្រហោងហើយវាស្ថិតនៅក្នុងប្រហោងនោះចំកណ្ដាលរៀងផ្លែកៗក្នុងពកឈើឬវល្លិចុងឯងជាគុជឈើតែម្ដងក្នុងផ្លែដូងជាគុជពណ៌សក្នុងត្រឡោកដូងឬជាដូងសណ្ដក់ទៅជាតូចប៉ុនម្រាមដៃមានផ្នែក 4